Thank you.
យើងខ្ញុំលឺស្ថាបក្រៃបបានព្រះកំឡៃសេនីមិនហោអ្នកមកធរិតដំណាក់ទយសាគួនទិមិទុព្រមគុំខ្ញុំព្រះករណាចាស់សូមមកសក្ការក្រាបថ្វាយបង្គំជុំបីនៃព្រះត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាទយសាលែងទុព្រមគុំខ្ញុំព្រះករុណាម្ចាស់សូមមកសក្ការក្រាបថ្វាយបង្គំចំពោះសម្តេចព្រះមហាសង្ឃរាជអំពីឋានៈសម្តេចព្រះសង្ឃនាយកតែព្រះសង្ឃនាយកឬព្រះត្រីសង្ឃគ្រប់ព្រះតនានុក្រមទាំងអស់នៅក្នុងព្រះរាជាចក្រកម្ពុជាសូមធ្វើការចម្រើនពរចំពោះញោមញាតិស្រីប្រុសទាំងអស់នៅក្នុងដាវេទី1ក្នុងឱកាសនេះដែលបានរົບរៀបចំនៅក្នុងពិធីវេនបានយ៉ាងល្អដែលបានសូត្រមន្តកាលពីល្ងាចមិញហើយមកអត់បានមកសូត្រដោយសារលោកឈឺយាយចង់ទៅថាលោកឈឺអញ្ចឹងណាយើងនិយាយថាពាក្យអញ្ចឹងតែញាតិញោមខ្លះក៏ស្ដាប់បានអញ្ចឹងលោកឈឺឈឺនឹងអត់ឈឺអីឈឺពោះមិនពោះកេងកងពោះលោកតោះអញ្ចឹងទៅក៏អត់បាននិមន្តមកសូត្រមន្តខាងទៅអភ័យទោសផងដល់តពេលព្រឹកនេះបានប្រទានជាគូដល់ព្រះសង្ឃគូបបោគ្រឿងហើយក៏បានរតនីស្មារតីសម្ដែងពធរទេសនានៅក្នុងកិច្ចកម្មវិធីនេះបន្តទៀតបានសម្ដែងបញ្ជូរទេញញុំត្រឹមតែ15នាទីអីគឺស៊ីភ័យគួរប្រញាប់ដូចមានញញុំ
គាត់ជួយមកបង្កលកសាងបច្ច័យអីសម្រាប់ពិធីបុណ្យកាន់បិណ្ឌវេនទី1នេះអាត្មាសម្ដែងគោរពខាងដើមបុណ្យជុំបិណ្ឌថាពីសម័យមុនជាញោមចូលចាំទាំងអស់គ្នាហើយលោកមានក្មេងក្មេងសួរអាហេតុអីចាំបាច់មានពិធីបុណ្យជុំបិណ្ឌពេលក្មេងក្មេងឈប់លេងសិនអីកូនចៅហើយក្មេងក្មេងទៅក្រៅអស់មេទេសនាផងប្រយ័ត្នចាប់ដាក់ក្រុមអស់ឡើងអត់មានញេញ៉ៃបើមិនស្ដាប់ទេប្រយ័ត្នប្រើអំពើហឹង្សាឯងនិយាយណៃឯងឥឡូវយីណៃបងអត់ស្រួលខ្លួនមកហ្នឹងមកញេញ៉ៃទៀតហ្នឹងហ្នឹងហើយព្រោះយីណៃឯងបោកច្បាប់មួយស្មើឡើងមានតន់ខ្លាចទេកំថាឈឺប៉ុណ្ណឹងដោយយើងប្រົບធ្វើបុណ្យនេះញោមធ្លាប់បានដឹងហើយថាសម័យព្រះហ្នឹងគឺគេធ្វើ3ខែហើយធ្វើហ្នឹងថ្ងៃហ្នឹងដូចជាទឹកតាំងស្រាប់បើនិយាយភាសាសម័យថាផុតតាំងយើងមានផុតតាំងស្រាប់ហើយនេះបានចាំបាច់ធ្វើពិធីបុណ្យជុំបិណ្ឌរហូតដល់3ខែសម័យព្រះបានន័យថារដូវនេះគឺជារដូវភ្លៀងហើយដល់តែភ្លៀងចឹងទៅនិយាយវិសាខាហ្នឹងនិយាយតាមនិយាយវិសាខាបន្តិចគាត់អនិតលោកដល់តែអនិតលោកទៅក៏បវរណាលោកម្ចាស់ហ្នឹង3ខែហ្នឹងគឺអត់បានឲ្យនិមន្តបិណ្ឌបាតអីណាទេឯណាមួយវាជាប់តាក់ទើនៅក្នុងរឿងចូលវសាភូមិសាសនាដតីគេកោតទុកគេថាទុកបីសัตว์មរឹកសัตว์អីទាំងឡាយក៏វាមានរដូវកាលរបស់វាវាចេះចូលសម្បុកវាចេះចូលអីហើយចំណាយទៅសំក្នុងពុទ្ធសាសនាយើងដើរលេងលះហេតុលះហូតអត់មានធម៌អត់មានវិន័យសោះដល់អញ្ចឹងបានលើដល់ប្រពុតបញ្ញត្តិមិនអោយប្រសងនិមន្តទៅណាប្រទេសប្រដាសទេក៏បានប្រົບនៅពិធីចូលព្រះវស្សានឹងឯងគឺអោយពិភពទាំងឡាយនឹងត្រូវតែចូលព្រះវស្សាទៅណាអត់បានទេទៅនឹងតតមានហេតុបានអាចទៅបានហើយបើអត់ហេតុទេគឺទៅអត់បានទេឧទាហរណ៍ថាមានម្ដាយឈឺឪពុកឈឺឧបជាអ្នកបំពុះនឹងឈឺអពាកចឹងទៅអាចនិមន្តទៅបានទៅនឹងក៏មានកំណត់ទៀតលើកបានតែ7ថ្ងៃទេត្រូវតែមុនមកវិញហើយមកនឹងមកឲ្យទាន់ថ្ងៃទី7ទៀតបើសិនជាត្រូវមកគឺមកត្រូវមកថ្ងៃទី6បើមកថ្ងៃទី7នឹងលើកកំណត់ទៀតហើយបើថាម្ដាយឪពុកអត់ទាន់ជាទេចង់ទៅសាថ្មីតតែនិមន្តមកហើយលើកសត្តហនទៅម្ដងទៀតដូចយើងទៅថៃដូចយើងទៅអាមេរិកចឹងណាឧទាហរណ៍ថាដល់កំណត់ប៉ាសពតយើងអស់ហើយត្រូវតែមកធ្វើនៅស្រុកខ្មែរទៀតបើអត់មកគឺអត់បានទេវាអស់សុពលភាពត្រូវគេចាប់យ៉ាងណាមិញលោកដូចគ្នាយើងនិយាយទៅបកស្រាយឲ្យច្បាស់នោះឲ្យពូកែដឹងហើយហើយដល់ទៅពេលចឹងទៅក៏យាយវិសាខាហ្នឹងអាណិតលោកឃើញលោកនិមន្តបិណ្ឌបាតហាលភ្លៀងជួនកាលដើរដល់ទៅទួលនឹងស្រែក៏មានណា
ើយើងឡាយបានឃើញសម័យនោះមកអត់ឃើញទេក៏អត់ទាន់ដែរដើរដើរទៅវាគោវាអីគេដើរដើរទៅមាននេះគោនោះវាឃើញលោករត់ដាច់ស៊ីស្រូវគេដល់ញ៉ាំអត់កើតទេហ្នឹងហើយត្រូវតែឲ្យប្រសងនៅក្នុងវាសានោះអត់ឲ្យមុនទៅណាទេចឹងបានយឹកយោមខ្លះអាត្មានិយាយទៅចូលដល់លក្ខណៈអនិច្ចលោកទៀតដល់ទៅពេលចូលភាសាទៅណាអត់បានអញ្ចឹងពេលប្រសងអពៀតពេលប្រសងអីធ្វើមិនទៅបានញាតិញោមនឹងឯងហើយបើលោកណាមានម្ដាយឪពុកនៅចិត្តអីទេចុះបើលោកណាឈឺហើយអត់មានឪពុកម្ដាយនៅចិត្តតើកំសត់ប៉ុណ្ណាមានអាត្មាជាដើមតើកំសត់ប៉ុណ្ណាវេទនាណាចង់យីទៅចុកម្ដងម្ដងគ្មានណាគេកោះខ្យល់ហើយទេអ្នកឯងឲ្យសុទ្ធបានពីអ្នកឆ្កែដែរពីអ្នកអាកតញ្ញវេទនាណាញាតិញោមបានជឿងលឿនសោយទេណាអីបបងញាតិញោមអ្នកបលាយធំមិនមកគាត់ទៅមកអាត្មាដាច់ខ្យល់បាត់ហើយបាទចាំបានថាព្រោះមិនតាមណាចឹងខ្ញុំសតតបពេញចឹងទៅបាននិយាយភាសាខានបវរណាថាលោកម្ចាស់អត់មុនទៅណាទេប្រសងអាពាកខ្ញុំកណាសំបវរណាខ្ញុំមានជាគូនឹងបបោនោះណាមានលិខិតភ័ត្រមានអីចឹងទៅសំពើពីព្រះដល់យ៉ាងចឹងទៅប្រសងអាពាកប្រសងមកដល់ថ្មីប្រសងមុនចេញទៅណាប្រសងដែលនៅមើលប្រសងអាពាកនិយាយភាសាខានឹងគឺថាគ្រប់គ្រងគុតគុំទាំងអស់អត់ឲ្យលោកបបាក់ទេប៉ុន្តែយើងសពថ្ងៃហ្នឹងបាច់ធ្វើដូចនិយាយភាសាខាពេកទេញាតិញោមស្ដាប់អាត្មាណាមកផ្ដាំញាតិញោមថាបាច់ធ្វើដូចនិយាយភាសាខាពេកទេហើយតើបានពេលប្រសងនិមន្តអាពាកនេះមានឆ្នាំអីប្រគល់លោកបន្តិចបន្តួចទៅបានហើយហើយពេលប្រសងមុនបិណ្ឌបាតអីជួយដាក់បាតប្រសងទៅប៉ុណ្ណឹងបានហើយបាច់អីណាស់ណាទេបាច់ពេលប្រសងមុនទៅបិណ្ឌនាំគ្នាបិទវាបាច់ទេហ្នឹងហើយពេលប្រសងមុនទៅដល់មុខផ្ទះបើកទ្វារទៅហើយដាក់បាតប្រសងទៅ500ក្តី1000ដីដាក់ទៅហ្នឹងហើយវាចម្រើនដល់សាសនាដែរហ្នឹងអាត្មានិយាយដល់ចំណុចកន្លែងចិត្តលើកតិចតិចទៅញាតិញោមធម៌អាត្មាគ្មានអីទេប៉ុន្តែធម៌ទេសនាបរោះណាកន្លែងគេចេះកន្លែងតិចតិចអញ្ចឹងនៅកន្លែងដែលគេចេះកន្លែងតិចបើយើងមិនចេះកន្លែងទេអត់បរោះទេធម៌មិនអញ្ចឹងនិយាយកុយអ៊ូអ៊ូអ៊ូកុយកុយនេះមានទៅអាណាមរៀលនេះលោកលោកនេះចុកពោះសងអីហើយអូចេះថែមមកញោមអាត្មាទេសនាចេះថែមថែមមកហ្នឹងហើយចឹងដល់ទៅពេលចឹងទៅក៏ប្រសងមុននៅកងចាំភាសា3ខែទូនាមភាសាខាននឹងពុតកង3ខែហើយចុះឥឡូវចុះហេតុអីបានជានៅត្រឹមកន្លះខែទេគុណថានៅកន្លះខែដោយសារអញ្ចេះប្រជាជននឹងលោកក៏លំលធ្វើកិច្ចការងារមានស្រែមានចម្ការមានច្បារមានដំណាំមានដីស្រីអីជាដើមចឹងទៅឥឡូវទៅលំលចឹងទៅក៏ចិត្តខោយទៅខោយទៅញញុំដំបង3ខែយូរយូរមកសល់ត្រឹម1ខែ2ខែយូរយូរសល់ត្រឹម1ខែយូរយូរទៅនៅសល់ត្រឹមតែកន្លះខែហ្នឹងឯង
អាត្មាខ្លាចតែ100ឆ្នាំតទៅមុខទៀតសល់12ថ្ងៃអត់ស្រួលបាទយូយូទៅសល់តែ3ថ្ងៃតែសល់តែ3ថ្ងៃសឹកខ្ជិលនៅខ្ជិលអីខ្ជុំបិណ្ឌនៅតែ3ថ្ងៃដល់ពេលចូលឆ្នាំនៅតែ1ថ្ងៃកន្លះហ្នឹងហើយហ្នឹងបើយើងនិយាយទៅតាមបែបហ្នឹងបែបផែនដែលយើងនាំគ្នាប្រពៃពិធីខ្ជុំបិណ្ឌហ្នឹងអញ្ចឹងញាតិញោមពុទ្ធបរិស័ទទាំងឡាយក៏បីដឹងក៏បីជ្រាបហើយវាមានជាប់តាក់ទងនៅក្នុងរឿងប្រែតរឿងអីនឹងទៀតញាតិញោមយើងធ្វើបុណ្យដាក់បុណ្យហ្នឹងដើម្បីអីថាដើម្បីឧទ្ទិសផលបុណ្យដល់ប្រែតប៉ុន្តែមិនមែនបានន័យថាតាល់តែបុណ្យខ្ជុំបុណ្យហ្នឹងបានឧទ្ទិសដល់ប្រែតបានហ្នឹងញាតិញោមមកបច្ចៈកន្លែងហ្នឹងបន្តិចថ្ងៃណាក៏ឧទ្ទិសបានដែរហើយចុះសួរថាយើងធ្វើរាល់ឆ្នាំគិតទៅឧទ្ទិសដល់ប្រែតចុះម៉ែឪនឹងប្រហែលជាអត់ទៅចាប់ជាតិឯណាទៅគិតទៅពេលធ្វើបុណ្យរាល់ឆ្នាំទៅហើយអាមែនទេស្ដាប់ណាប្រែតខ្លះជួនកាលទៅអត់អាចទទួលបានឆ្នាំហ្នឹងពេលខ្លះអាចទទួលបាននៅឆ្នាំណាមួយចឹងទៅដោយញាតិរបស់ប្របាទពំពិសារៀងខ្ញុំញាតិខ្ញុំគិតមើលគាត់តែអត់បាយចន្លោះ4ប្រពុតហើយតម្រង់តែប្រពុតត្រាស់ដឹងមួយអង្គញាតិខ្ញុំមិនដឹងប្រមាណបើប្រពុតព្យាយាម16អសង្ខ័យមួយសែនកាប់នោះញាតិខ្ញុំហើយមកកាប់ហ្នឹងមិនដូចយើងយកចោតទៅកាប់ដីឯណាតលតែឆេះផែនដីមួយហ្នឹងហើយបានគេហៅថាមួយកាប់មិនបានតែយើងយកចោតទៅកាប់ដីមកចោតមកកាប់ពីរកាប់មែនទេហើយអត់បាយហ្នឹង4ប្រពុតមកញាតិញោមគិតមើលតាំងពីប្រពុតកុកកសងធោតាំងពីព្រះកោណាគមនោតាំងពីព្រះកាសបោតាំងពីព្រះសមណគោដំ4ប្រពុតតម្រង់តបានអាហារបរិភោគហ្នឹងមកដល់សម័យកាលព្រះសម្មាសម្ពុទ្ធព្រះនេះហ្នឹងព្រះសមណគោដំហ្នឹង4ប្រពុតមកដល់ប្រពុតយើងហ្នឹងបានអាហារបរិភោគញាតិញោមគិតមើលយូរប៉ុណ្ណាហើយយាយហ្នឹងអត់បាយតែ3ថ្ងៃជេរកូនបាយទៅប្រអល់ហើយសាកមើលសាកកូនគេមិនគិតគូតែ3ថ្ងៃមកអ៊ំអង្ចង់ឯស៊ីចង់ឯស៊ីទេអ៊ំមិនចឹងឥឡូវហើយយើងគិតមើលប្រែតអត់បាយ4ចន្លោះ4ប្រពន្ធមកមិនដឹងគ្នាឃ្លានប៉ុណ្ណាប៉ុន្តែអ្នកដែលមិនសូវយល់ធម៌ជួនកាលអាកន្លែងហ្នឹងជួនកាលអាចនឹងអត់មានសទ្ធាក៏ថាបានដែរតែនិយាយទៅចេះបើឆ្ងាយអញ្ចឹង2នាទីទៀតចប់ទៅជិលនិយាយទៅចេះទៅទៀតឡើយដល់ពេលនិយាយថាហើយបើសិនជាអញ្ចឹងមែនតម្រង់ទៅបានដល់ដូនតានឹងកាលនេះអញ្ចឹងធ្វើប៉ុនហ្នឹងប្រហែលជាអត់បានមានបានដល់អីទេមកទៅនោះអ្នកខ្លះចេះតែគិតអញ្ចឹងតែគិតអញ្ចឹងធ្វើអីញាតិញោមចេះធ្វើទៅជួនកាលទទួលថ្ងៃហ្នឹងអត់បានទទួលបានថ្ងៃក្រោយអញ្ចឹងទៅព្រោះប្រែតมันអាចទទួលបានដូចគ្នាទេធ្វើប៉ុនហ្នឹងអ្នកដែលអាចទទួលបានមានតែ3ទេទី1ប្រតតោបច្ចិកៈ8ទី2និជាមតនហេកៈ8ប្រែត3ពួកហ្នឹងមានប្រតតោបច្ចិកៈ8ហ្នឹងមាន
ខុបបេបាសិកវន្តប្រែតមាននៅជាមតនហិកប្រែត83ពួកនឹងគុតអាចទទួលបានប្រែតកាលពេលនោះគឺអត់ទៀតមិនចេះតែទទួលបានណាញាតិញោមអញ្ចឹងបានអាត្មាឲ្យញាតិញោមធ្វើបុណ្យទៅប្រាថ្នាទៅញាតិញោមហ្នឹងហើយខ្ញុំសូមប្រាថ្នាកើតជាណានាបើខ្ញុំទៅកើតជាប្រែតក៏កើតជាប្រែត3ពួកទទួលអាហារពុជជនបានណាកុំឲ្យទៅកើតជាប្រែតហើយទទួលអាហារអត់បានទៀតនោះបើថាចូលទៅកើតជាប្រែតហើយឲ្យកើតជាប្រែតទទួលនៅអាហារពុជជនរបស់ញាតិញោមដែលបានឧទ្ទិសទៅបានដូចជាពពុះញាតិកុំទៅកើតជាប្រែតហើយអត់អាចទទួលអាហារពុជជនបានអញ្ចឹងយើងធ្វើបុណ្យរាល់ថ្ងៃហ្នឹងយើងប្រាថ្នាទៅញាតិញោមប្រាថ្នាទៅលោកខ្លះគេថាធ្វើបុណ្យឲ្យប្រាថ្នាតែអាត្មាថាឲ្យប្រាថ្នាទៅព្រោះអាការប្រាថ្នាហ្នឹងក៏តាំងចិត្តមួយដែរញាតិញោមបើយើងមិនប្រាថ្នាគឺអត់តាំងចិត្តទេតែយើងប្រាថ្នាហើយត្រូវតាំងចិត្តផងមិនបានតែអូអញបានប្រាថ្នាហើយអញបានប្រាថ្នាទៅឋានសួគ៌អញប្រាថ្នាទៅកោតទេវតាទៅកោតទេវតាហើយបើជាគេរាល់ថ្ងៃអញ្ចឹងយើងប្រាថ្នានឹងត្រូវតាំងចិត្តធំណាមិនចេះតែប្រាថ្នាបានប្រាថ្នាបានទេហ្នឹងហើយមិនមកឮគេអនុមោទនាម្ដងអូអាចារ្យស្រីអនុមោទនាសាធុគឺតំណត់ជើងអាណាដូចថ្មីដល់ហ្នឹងមកដល់អាបុកខ្លោងទ្វារហ្នឹងឮអាចារ្យអូម្ដងទៀតទី2អនុមោទនាយើងឮទីអូដូចយើងដូចសាអឺដូចមនុស្សច្រើនដល់ហ្នឹងគេសាធុគ្រប់នេះតំណត់ជើងអាណាគឺយើងថ្មីដល់ហ្នឹងទាញយើងបានពាក់កដាសាធុលើកទី3ដាក់កបោភ្លុចយកទៅហ្នឹងដល់កូនសួរម៉ែបានតែជើងណាថ្មីណាអញទិញនឹងសាសាខ្មោចអីយកបោះវត្តហ្នឹងយកណត់ជើងវិវត្តទៅផ្ទះសោះហ្នឹងត្រូវធ្វើតែគេមិនដឹងហ្នឹងអាហ្នឹងបាក់ដែរយើងសាធុនេះយើងតាំងចិត្តផងមិនបានតែសាតធុនោះអត់តាំងចិត្តទេបើសាធុអត់តាំងចិត្តអាហ្នឹងគេសាធុអាធុយើងហាលនោះណាអាធុយើងទៅទឹកហើយគឺយកទៅហាលអាហ្នឹងសាធុសាយកមកទុកខ្លាចទៅទឹកភ្លៀងហ្នឹងហើយហើយបើយើងសាធុហើយយើងត្រូវតាំងចិត្តថាអាត្មាអញមិនប្រាថ្នាអីខ្លះមិននេះទៅវត្តមិននេះអូប្រាថ្នាឲ្យទៅកោតទេវតាអញ្ចឹងធម៌ទេវតាមានប្រមាណមាន7ធម៌ទេវតាទៅកោតជាទេវតានោះប្រសាទសិល5ឲ្យទៅជាប់ទៅ2ទៀតបំរើមេត្តាបិតាឲ្យទៅជាប់ទៅពេលដែលគាត់ចាស់ទៅយើងបំរើគាត់រហូតដល់គាត់ស្លាប់ទៅអានឹងទេវតាគេស្រឡាញ់ហើយកូនណាធ្វើធម៌7ឲ្យតបានទី1រសាសិលឲ្យតបរិសុទ្ធបាណាកុំសម្លាប់អត្តនេតាកុំលួចកុំយកកាមេហាមលើប្រពន្ធកូនអ្នកដតីហ្នឹងកុំឲ្យសោះកុំបៀតបៀនមុខសាហាមនិយាយកុហកគ្រាន់តែភូតបានហើយហើយសុរាហាមផឹកសុរាហាមអីចឹងទៅតែ5នឹងរសាឲ្យទៅជាប់ហើយបំរើមានដាបៃដាហ្នឹងឲ្យទៅបានល្អមានហិរិមានអតបៈខ្មាស់បាបខ្លាចបាបតែប៉ុណ្ណឹងគឺទៅកោតជាទេវតាញាតិញោមអត់មានកិច្ចរួចទេហើយទេវតាគេអត់ស្រឡាញ់អ្នកមានចិត្តថាអ្នកឯងមានលួយវល់លៀតទេថាទេវតាស្រឡាញ់អត់ទេញាតិញោមអត់ទេតែថាអ្នកឯងមានលុយ2 3លានដុល្លារខ្ញុំមិនបាច់ខ្វល់ទេខ្ញុំចាយតែ1លានដុល្លារទុក2លានទៀតសូកអា1លានដុល្លារទៀតសូកទេវតា1លានដុល្លារទៀតទៅសូកយមរាជណូ
ហ្នឹងហើយអត់ផ្លូវទេញាតិញោមហ្នឹងហើយអត់មានផ្លូវទេកុំអាងអ្នកឯងមានលុយអីអត់ធ្វើបុណ្យហើយចង់ទៅកោជាទេវតាអត់បានទេអឺអាហ្នឹងផ្ដាំឲ្យច្បាស់ច្បាស់ណាយាយឡៃអើយហ្នឹងហើយខំប្រឹងទាំងអស់គ្នាញាតិញោមអត់មានរឿងលេងសើចទេយាយហៀងយាយធួតទំហែសពទៅមកទេអីប្រយ័ត្នណាហ្នឹងហើយថ្មផ្ដាស់ទេអេនិយាយថ្ងៃនេះដូចកម្រាមគេប៉ិនកម្រាមហ្នឹងកម្រាមឲ្យធ្វើបុណ្យទេម៉ាមើលកម្រាមលុយកាក់ឲ្យគេញាតិញោមកម្រាមហ្នឹងចង់ឲ្យញាតិញោមហ្នឹងរក្សាសិលឲ្យបរិសុទ្ធកុំខ្វល់អ្នកណាមានអីមានទៅមិនប្រកាសថាអ្នកឯងមានឡានល្អជិះនោះអត់បែកកង់ណាពេលខ្លះហ្នឹងចាញ់ជិះកង់កញ្ចាស់ប៉ុណ្ណឹងគេជិះកង់កញ្ចាស់គេជិះជិះដាច់លីងឲ្យគេលើកអុកឲ្យធាក់ទៅទៀតណាយមានឡានថ្មីមិនឡានជិះជិះទៅបែកកង់ហើគេជួយប៉ះបានវាមិនប្រកាសថាអ្នកមានឡានធំចាញ់មានសក្តីសុខជាងយើងមែនទេកុំនិយាយអញ្ចឹងអាអត់អត់យល់ស្របឯកន្លែងហ្នឹងសំខាន់នៅលើផ្លូវចិត្តយើងឯងដូចអាត្មារាល់ថ្ងៃហ្នឹងបើអាត្មាឈឺឲ្យតែមានឆ្នាំអាហ្នឹងសុខហើយបើថាឈឺអត់មានឆ្នាំអត់មានអ្នកកុកចប់អាហ្នឹងទុកតែប៉ុណ្ណឹងហើយបើថាឈឺគ្មានលុយមករៀងឲ្យពេទ្យអាហ្នឹងទុកហើយបើថាឈឺហ្នឹងមានលុយឲ្យពេទ្យពេទ្យមកដាក់សេរ៉ូមអត់យកលុយអាហ្នឹងសុខណាអីចៃគ្នាបើចឹងគាត់ថាសរុបសេចក្តីមកវិញថាខំប្រឹងទាំងអស់គ្នាញាតិញោមពុទ្ធបរិស័ទទាំងឡាយខំប្រឹងទៅញាតិញោមហើយថ្មសម្ដែងប្រពន្ធប៉ុណ្ណឹងចោះរឿងពិធីជប់បិណ្ឌយើងកំណត់ចូលថ្ងៃមរុជហ្នឹងគឺថាដើមហេតុលើពីអញ្ចឹងប្រសងគ្រប់អស់ហ្នឹងគឺលោកគង់ចាំព្រះវស្សា3ខែហើយយើងធ្វើទៅតាមតំណែងយើងធ្វើទៅតាមអវ័យដែលនិយាយវិសាខាធ្វើពីដើមពីដើមមកហើយមើលសម័យនោះមើលតែនិយាយវិសាខាទេប៉ុនញាតិញោមច្រើនតែស្គាល់និយាយវិសាខាជាងគេតាមពិតអ្នកធ្វើបុណ្យខ្លាំងជាងនិយាយវិសាខាក៏មានច្រើនដែរប៉ុន្តែញាតិញោមស្គាល់និយាយវិសាខាមួយនោះដល់អញ្ចឹងនិយាយអីទៀតញាតិញោមអត់ទៅជឿអញ្ចឹងនិយាយនាងវិសាខាទេញាតិញោមជឿហើយញាតិញោមហ្មងឯណោះឲ្យលើថាអូនិយាយវិសាខាអូជឿអស់ទោះបើនិយាយអីផ្សេងទៀតអត់ទេមានអ្នកធ្វើបុណ្យខ្លាំងជាងនិយាយវិសាខានឹងពីដងទៀតនោះហ្នឹងហើយដល់ពេលអញ្ចឹងទៅក៏ចង់ឲ្យជិញ្ញោមពុទ្ធបរិស័ទទាំងឡាយហ្នឹងស្ដាប់ហើយពិចារណាប្រមាណប៉ុណ្ណេះហើយផ្ដាំមួយទៀតថាបើមានប្រសងអពៀតអីជួយផងជិញ្ញោមណាជួយលោកផងទិញថ្នាំអីប្រគិនលោកដេកុនអើយឈឺអីដេកុនដេកុនឈឺអីអូដេកុនឈឺគ្រុនតាប្រគិន10000បើលោកណាអាពាតចឹងប្រគៀន10000បើអាត្មាអាពាតប្រគៀន1000000ទៅមានចេះស្អីទៅហើយឈឺអីមានមរៀលផងញាតិញោមមកញាតិញោមហ្នឹងហើយឆ្នាំក៏អត់មានអីក៏អត់មានហើយដល់សួរទៅសត្វអ្នកកាន់ពុទ្ធសាសនាពុទ្ធបរិស័ទណាពុទ្ធបរិស័ទទេដីហើយដល់លោកទេដីឈឺអត់មានមកអត់លោកទេដីអីបន្តិចអើយញាតិញោមចិត្តបានមែនហ្នឹងហើយមានអីទេញាតិញោមគ្រាន់តែថាមានប្រសងអាពាតនេះជួយលោកតែប៉ុណ្្នឹងទៅហើយប្រាំញាតិញោមមួយទៀតចង់ក្រោយថាកុំគិតកុំខ្វល់ហ្នឹងហើយកុំខ្វល់រឿងអីវេនឧទាហរណ៍ថាវេនណាវេនណាក៏ដោយយើងជើញមកមានកម្មវិធីធ្វើអីចេះធ្វើទៅហើយបើថាកុំគិតថាអូមើលវេនអញមិនមកមែនទេយើងមកគ្រប់វេនចឹងទៅដើម្បីអីថាដើម្បីសន្សំបុណ្យឲ្យរួយរួយ
កាលណាបើសន្សំបុណ្យរួយរួយបានបុណ្យរួយរួយសន្សំបុណ្យយឹកយឹកបានបុណ្យយឹកយឹកសន្សំបុណ្យញ៉ៃញ៉ៃបានបុណ្យញ៉ៃញ៉ៃទីបំផុតបុណ្យកុសលហ្នឹងនឹងជួយយើងឲ្យបានទៅកើតនៅក្នុងស្ថានសួគ៌ទីបំផុតគឺបានព្រះនិព្វានសុខអនុមោទនីការចូលរួមសម្ដែងពធប្រមាណប៉ុណ្ណេះបសនមតិចប់ដោយសង្ខេបអីវ៉ាងសាគុសាគុសាសពទានាធម្មទេធម្មទេវិញដល់គូសាគុសាធិព្រះក្រុមអញ្ចឹងបបសាប់ស្បាច់បានហើយជ្រះថ្លាសាធុសាធុព្រះគុណម្ចាស់បរិស័ទស្ដាប់ច្បាស់ហើយជ្រះថ្លាបានព្រះគុណម្ចាស់ប្រមេតាបរិស័ទណាជ្រះថ្លាប្រាជ្ញាតុងភីបបិតណាគុណម្ចាស់ត្រង់ឆ្លាតឆ្លៀងធម្មណាចំអៀតខំកែខៃវេកញាក់យ៉ាងច្បាំងអស់សង្ស័យប្រាជ្ញាបំខ្ចីក៏ស្ដាប់បានពីរួមម្លេះទេធម៌ផ្លែផ្លែពីរួមពុនពេក្នុងសន្តានសូមបីអ្នកដងងគង់ភ្ញាក់ប្រានបានស្ដាប់មករស់ធំផ្អែមមានន័យខ្ញុំសូមអរកាយថ្វាយមកគង់លើកហាប់ប្រណំគុណកែវបីព្រះពុទ្ធណាព្រះធម៌ព្រះសង្ឃថ្មីសូមមានសេរីគ្រប់មកប្រកាខ្ញុំសូមក្មាតក្រែងឆ្កោងដោយកាយដោយវិជ្ជាឬមានខុសឆ្កោងក្នុងធម៌ណាសូមមានគាថាសតក្រោយយោសូមអនុមោទនាបុណ្យសូមឲ្យពុទ្ធបរិស័ទពេលទី1បានស្ដាប់ប្រធមទេសនានៅពេលនេះថ្ងៃនេះវេលានេះ
ទៅឲ្យបានរួចផុតចាក់ទុកទាំងអស់គ្នាទៅហើយ